បាទខ្ញុំបានសូមគោរពជំរាបសួរជប៉ុនប្រិយមិត្តពុកម៉ែបងប្អូនលោកជំទាវតាទាំងអស់ណែនតែងតានេះខ្ញុំតាមដាននៅព័ត៌មាននឹងចំណឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយុទ្ធធម៌ទាំងអស់ជាទិគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបានបានលទ្ធយកនៅអន្តរជាតិព័ត៌មានមួយទៀតឆាយដើម្បីចែកជូនពុកម៉ែបងប្អូនលោកជំទាវតាទាំងអស់បានទស្សនាទៅក្នុងគ្នាបាទដែលមានចំណងជើងថារំភើបភោះពីការស្មាតបាទដែលស្ដេចប្រដាលลําดับកម្ពុជាពិភពលោកក្រងសង់មជ្ឈមណ្ឌលសុខភាពក្រណាតយៈសម្រាប់ពល តិចល្អមែនតែនបាទម៉ានីប៉កេអៅបាទជាស្ដេចប្រដាល់លំដាប់កម្ពុជាពិភពលោកបាទសញ្ជាតិហ្វីលីពីនបាទដែលលេចឮដំណឹងថាចូលនាយវត្តបាទពីអចិត្រប្រដាល់ក្រុងនឹងសាងសង់មជ្ឈមណ្ឌលសុខភាពដอตធំលំដាប់ពិភពលោកសម្រាប់ប្រជាជនក្រីក្រនៅក្នុងទីក្រុងជេនរ៉ាល់សាន់ថូសបាទដែលជាទីក្រុងកំណើតរបស់លោកបាទបន្ទាប់ទៅជាប់ជាសមាជិកសភាមន បាទអ si, kro, ្នកប្រដាល់រូបនេះបានយកចិត្តទុកដាក់យ៉ាងខ្លាំងបាទទៅលើសុខភាពក៏ដូចជាសុខមាលភាពរបស់ប្រជាពលរដ្ឋនៅទីក្រុង General Santhook បាទហើយក៏បានដាក់ចេញនៅគម្រោងសាងសង់មជ្ឈមណ្ឌលសុខភាពខ្នាតអន្តរជាតិសម្រាប់បម្រើសេវាសុខភាពជូនប្រជាជនក្រីក្រនៅក្នុងទីក្រុង General Santhook បាទព្រមទាំងប្រជាជនក្រៅពីនេះបាទត្រង់លង្គត្រឹមផងដែរបាទ បាទតាមរូបភាពដែលគេបង្ហាញបាទតាមបណ្ដាញសង្គម Facebook បាទមជ្ឈមណ្ឌលសុខភាពដែលស្ដេចប្រដាល់រូបនេះក្រុងនឹងសាងសង់នេះមានឈ្មោះថា Manipakiel Medical Center បាទដែលមើលទៅប្រហែលជាត្រូវចំណាយលុយច្រើនបាទប្រុសការរចនាផ្លង់គារបាទគួរឲ្យតាកទៀងរបៀបនេះបានប្រៀបបានទៅនឹងសន្តាការបាទលំដាប់កាយ6កាយ7អញ្ចឹងបាទ គឺស្អាតមែនតើមកតាមពុតលុយដែលបានមកពីអាជីវកម្មប្រដាល់បានបានធ្វើឲ្យលោកជាប់ក្នុងបញ្ជីមហាសេដ្ឋីលុយពាន់លានដុល្លាររបស់ហ្វីលីពីនទៅហើយបានដោយមានទ្រព្យចាយមួយជីវិតមិនអស់បានលោកមិនដែលបាត់ភ្នែកមើលពីទុកលម្បត្តិរបស់ប្រជាជនក្រីក្រនៅក្នុងប្រទេសហ្វីលីពីននោះទេ ពលគឺលោកតែងតែជួយប្រជាជនក្រីក្រតាមរយៈការបដិជនុយផ្សេងៗតែជាពិសេសពេលប្រជាជនជួបគ្រោះធម្មជាតិផ្សេងៗដូចជាទឹកជំនន់ឬក៏ខ្យល់ព្យុះជាដើម។បាទការបិចុងឆ្នាំ2016កន្លងទៅនេះបាទមនីប៉ាគីអៅបានប្រកាសនៅលើទំព័រ Facebook ផ្លូវការរបស់លោកថានឹងសាងសង់ផ្ទះមួយចំនួនបាទដល់ប្រជាជនរបស់ហ្វីលីពីនបាទដែលមានជីវភាពទីទាល់ក្រនៃស្រុកគំណាត់របស់ខ្លួន។ បាទគូជំរាបផងដែរថាទោះបីជាโลกមានលុយច្រើនក៏លោកមិនដ ਾਇ លបាទចាយលុយខ្ជះខ្ជាយទៅលើការទិញរົດយន្តទំនើបបាទផ្ទះសម្បែងថ្លៃៗសម្រាប់ភាពហឺហារបស់ខ្លួននោះទេបាទផ្ទុយមកវិញលោកតែងតែបរិច្ចាគជួយប្រជាជនរបស់โลกនេះគឺព្រោះតែលោកបាទយល់អំពីទុក្ខលំបាករបស់ប្រជាជនក្រីក្រព្រោះមុននឹងលោកបាទមានភាពជោគជ័យបែបនេះបាទលោកក៏ធ្លាប់ឆ្លងកាត់នៅទុក្ខលំបាក អញ្ចឹងមនុស្សដែលធ្លាប់ឆ្លងកាត់ទុកលំបាកពីភាពក្រីក្រទៅបាទគឺប្រកបជាយល់ច្បាស់បាទយល់ច្បាស់នៅភាពក្រីក្រនេះបាទវាលំបាកប៉ាណាបាទអញ្ចឹងតទៅនេះជាលោកបាទមានលុយរាប់រយពាន់លានកដ ாய் បាទក៏លោកមិនមិនឆែឆាថាសមប្រយោជន៍បាទមានឡានទំនើបទំនើបឬក៏ផ្ទះទំនើបទំនើបដែរបាទធ្វើធម្មតាធម្មតាហើយគាត់យកលុយនេះបាទក៏សម្រាប់ ជួយដល់ប្រជាជនហ្វីលីពីនទៅវិញបាទដូចជាប្រជាពលរដ្ឋជួបគ្រោះទឹកជំនន់បាទជួបគ្រោះធម្មជាតិខ្យល់ព្យុះអីជាដើមអញ្ចឹងបាទគឺតែងតែជួយបាទតែងតែសហស្ងាត់ផ្ទះជូនអញ្ចឹងទៅបាទអញ្ចឹងទឹក70រោទ៍របស់អតីតកាលបាទអតីតកាលខាងអ្នកប្រដាល់ពិភពលោកនេះគឺมันធម្មតាទេបាទគឺគាត់ចិត្តល្អណាស់ហើយសប្តាហ៍ថ្ងៃនេះគាត់ បានជាប់ជាសមាជិកសភីបាទសមាជិកសភីនៅប្រទេសហ្វីលីពីនដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបានទាំងដែរបាទសូមអរគុណសូមគោរពលា